មនុស្សរហូតដល់140នាក់ត្រូវបានគេរាយការថាត្រូវបានបាញ់សម្ស្លាប់យ៉ាងរំខិលនៅតាមដងដាច់ស្រយ៉ាលមួយកន្លែងនៅក្នុងប្រទេសនីហ្សេរីយ៉ាមន្ត្រីនិងអ្នកដែលមានឱកាសរួចជីវិតពីហេតុការណ៍ដ៏រន្ធត់ដែលបានកើតឡើងនៅរថភ្លើងស្វាកុំបនព្រីស៊ូប្រសូតគឺអាចនឹងកើតឡើងដោយសារតែវិបត្តិនៃទំនាស់នៅក្នុងក្រមកសិករចិញ្ចឹមសត្វនៅក្នុងតំបន់ ជំនត្រប្រដាប់អាវុធបានបើកការវិប្រហាដោយមិនរើសមុខមកលើសហគមន៍20កន្លែងហើយក្រៅពីអ្នកដែលបានបាត់បង់ជីវិតគឺក៏មានអ្នករងរបួសរហូតដល់300អ្នកមកដល់ដើមឆ្នាំ2024នេះហើយគេមិនទាន់នឹងថាតើក្រុមប្រដាប់អាវុធនេះជឿណូណានៅឡើយដោយគេគ្រាន់តែដឹងថាជំនត្រប្រដាប់អាវុធចេញពីប្រៃចេកន្លែងនៃសហគមន៍កំពុងដំណើរគ្នាកាត់កាប់ដីធ្លីដើម្បីចិញ្ចឹមសត្វ